ដឹងជនជាតិវៀតណាមជាង230នាក់ដែលលួចស្នាក់នៅខុសច្បាប់ចេញពីប្រទេសកម្ពុជាក្នុងបទល្មើសឆបោកតាមប្រព័ន្ធអនឡាញអាជ្ញាធរកម្ពុជាបានបណ្ដេញជនជាតិវៀតណាមជាង200នាក់ចេញពីប្រទេសខណៈដែលរកឃើញថាពួកគេបានលួចស្នាក់នៅក្នុងប្រទេសកម្ពុជាដោយខុសច្បាប់និងជាប់ពាក់ព័ន្ធបទល្មើសឆបោកតាមប្រព័ន្ធអនឡាញនេះបើតាមការឲ្យដឹងពីអគ្គយុគឋានអន្តរប្រវេសន៍នាថ្ងៃទី21ខែមេសាយោងតាមការចេញផ្សាយលើទំព័រ Facebook ផ្លូវការរបស់អគ្គយុគឋានអន្តរប្រវេសន៍បានឲ្យដឹងថាជនជាតិវៀតណាមទាំង231នាក់ក្នុងនោះមានស្រី51នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួននៅ3ទីតាំងផ្សេងគ្នាស្ថិតនៅភូមិសាស្ត្រខេត្តព្រះសីហនុនិងក្រុងព្រះសីហនុអគ្គយុគឋានអន្តរប្រវេសន៍បានបង្ហាញថាកាលពីថ្ងៃទី5ខែមេសាអាជ្ញាធរបានឃាត់ខ្លួនជនជាតិវៀតណាមចំនួន88នាក់ក្នុងនោះស្រី20នាក់នៅចំណុចសន្តិការធិនអ៊ីហ៊ូអ៊ីនធឺណិតមិនអៃកោស្ថិតនៅភូមិពូធឿងឃុំបត្រាំងស្រុកព្រៃនប់រីឯកាលពីថ្ងៃទី27ខែមីនាអាជ្ញាធរមានសមត្ថកិច្ចឃាត់ខ្លួនបានចំនួន35នាក់ក្នុងនោះស្រី15នាក់នៅចំណុចថ្មយៈស្ថិតនៅក្រុម11ភូមិ2សង្កាត់លេខ3ដោយឡែកជនជាតិវៀតណាមប្រមាណ108នាក់ផ្សេងទៀតក្នុងនោះមានស្រី16នាក់ត្រូវអាជ្ញាធរឃាត់ខ្លួនបានដូចគ្នានៅចំណុចអតីតកាស៊ីណូ Pearl Ridal Island អគ្គនាយកដ្ឋានអន្តរប្រវេសន៍បានបញ្ជាក់ថាជនជាតិវៀតណាមទាំង231នាក់ខាងលើពួកគេត្រូវបានបណ្ដេញចេញតាមច្រកទ្វារអន្តរជាតិប្រចាំដោយមានការសម្របសម្រួលនិងសហការរវាងសមត្ថកិច្ចកម្ពុជានិងវៀតណាមគួរឲ្យដឹងបន្ថែមថាក្នុងប្រតិបត្តិការចោះបង្ក្រាបបទល្មើសឆបោកតាមប្រព័ន្ធអនឡាញនៅខេត្តព្រះសីហនុនេះធ្វើឡើងក្រោយពីមានការចងអល់បង្ហាញពីអៃដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបញ្ជាឲ្យថ្នាក់ដឹកនាំនាយកដ្ឋានអន្តរប្រវេសន៍បើកការស៊ើបអង្កេតនិងចោះបង្ក្រាបសកម្មភាពឆបោកតាមប្រព័ន្ធអនឡាញរបាយការណ៍របស់អគ្គនាយកដ្ឋានអន្តរប្រវេសន៍បានឲ្យដឹងថាក្នុងឆ្នាំ2023ក្រសួងមហាផ្ទៃបានបណ្ដេញជនបរទេសជាង500លើកស្មើនឹងជនល្មើសចំនួនជាង2000នាក់ចេញពីប្រទេសកម្ពុជាបន្ទាប់ពីពួកគេបានប្រព្រឹត្តអំពើល្មើសច្បាប់ជនបរទេសទាំងនោះមាន39សញ្ជាតិក្នុងនោះជនជាតិចិនច្រើនជាងគេចំនួនជាង1000នាក់ឥណ្ឌូនេស៊ីជិត300នាក់វៀតណាមជាង500នាក់ថៃ60នាក់ឥណ្ឌា77នាក់ជប៉ុន53នាក់នីសេរីយ៉ា33នាក់ម៉ាឡេស៊ី32នាក់តៃវ៉ាន់24នាក់កូរ៉េខាងត្បូង20នាក់ហ្វីលីពីន16នាក់អាមេរិក14នាក់អង់គ្លេស14នាក់និង26សញ្ជាតិផ្សេងទៀតសូមបញ្ជាក់ថាតាមច្បាប់ស្ដីពីអន្តរប្រវេសន៍របស់កម្ពុជាត្រង់ចំពុកទី6ពីមាត្រា35ដល់មាត្រា39បានកំណត់នៅលក្ខខណ្ឌមួយចំនួនដែលផ្ដល់សិទ្ធិដល់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាចបណ្ដេញជនបរទេសពីកម្ពុជាបានមាត្រាទាំង5នោះបានកំណត់ថាមាត្រា35រដ្ឋមន្ត្រីក្រសួងមហាផ្ទៃត្រូវបណ្ដេញពីព្រះរាជាណាចក្រកម្ពុជារាល់ជនបរទេសអន្តរប្រវេសន៍ណាដែលរំលោភលើបញ្ញត្តិច្បាប់អន្តរប្រវេសន៍មាត្រា36រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបណ្ដេញចេញពីព្រះរាជាណាចក្រកម្ពុជារាល់ជនបរទេសដូចជាទី1មានអាកប្បកិរិយានិងសកម្មភាពគ្រោះថ្នាក់ដល់សន្តិសុខជាតិនៃព្រះរាជាណាចក្រកម្ពុជាទី2ក្រសួងមានសមត្ថកិច្ចមានភស្តុតាងជាក់លាក់ថាជននោះជាអ្នកប្រឆាំងនឹងសន្តិសុខនៃព្រះរាជាណាចក្រកម្ពុជាទី3មកធ្វើការនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយគ្មានបានការងារមាត្រា37រដ្ឋមន្ត្រីក្រសួងមហាផ្ទៃត្រូវបណ្ដេញចេញពីព្រះរាជាណាចក្រកម្ពុជារាល់ជនបរទេសណាដែលចូលក្នុងព្រះរាជាណាចក្រកម្ពុជាដោយខុសច្បាប់មាត្រា39ការបណ្ដេញចេញត្រូវអនុវត្តក្នុងរយៈពេល7ថ្ងៃយ៉ាងយូរក្រោយពីសេចក្តីសម្រេចជាផ្លូវការពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលើកលែងតែមានសារក្រមផ្អាកការអនុវត្តពីតុលាការលីរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរ
្មងក៏បានកាំផេនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ